បងប្អូនមែនបច្ឆេះហ្នឹងបារាតវាហើយអរិយបញ្ញាក្នុងចំណោមកីឡាករបារាំងបងមានតែដៃគូបញ្ញាមួយហ្នឹងគាត់និយាយថាជាការពិតឬមិនបារាបញ្ញាហិញអត់មានអីហ្មងបងមានអីមែនហ្នឹងមានដៃជើងគាត់ទៅដល់មូលតែស្មើនឹងដល់មូលហ្មងគាត់ថាបញ្ញាមកក្រៅពីកម្លាំងដូចអត់មានអីហ្មងតែយើងមានបាឡាតិចតិចដែរអូមានគេមិនមានបាឡាចាក់បាទមានតែប្រាំងដល់គ្នាបងស្គាល់ឯគូឈ្មោះគេអូម៉ាបាតាលីបញ្ញានិយាយប្រាំងតាមខ្ញុំហ៎បងស៊ូអូម៉ាអាទូតលើបងស៊ូអូម៉ាអាទូតលើបានថាសុស្រីអូម៉ាតិចទៀតជួបគ្នាអេអេបងប្អូនបងធាត់ចេះប្រាំងតែប្រាំងអែនេះមែនខ្ញុំនិយាយដើម្បី view ហ្នឹងណាបាទបងប្អូនដែលបានមើលកិច្ចសម្ភារអូម៉ាដែលគាត់មកវាយនៅកាបូនអីមុនហ្នឹងកម្មវិធី Game ស្បឹងហ្នឹងគឺគាត់និយាយបែបហ្នឹងមែនគាត់ថាបញ្ញាឯងចិត្តតាវុតអីធម្មតាទៅអត់មានអីហ្មងប៉ុន្តែថ្ងៃមុនទឹកមួយចង់ពិបាកអត់ទេពិបាកចាញ់កម្លាំងចាញ់លឿនអូគាត់មែនបាទកម្លាំងទ្រូត្រាស់កម្លាំងចុយកម្លាំងយកបីទឹកស្រុកគាត់ទៀតហើយជឿបាទច្បាច់ឯងសើភ័យមកភ័យតែកម្លាំងបាទកម្លាំងស្មើគ្នាតែបញ្ញាឯងបីគីឡូហ្មងហើយយកចន្លោះ66 67បងអូ66 67អញ្ចឹងអត់អីទេរឿងកម្លាំងស្រកបានមកពី3គីឡូហើយចាបងប្អូនចាំមើលអ៊ំម៉ាលេងមួយលនបញ្ញាម្ដងនេះយ៉ាងណាយ៉ាងណីអរគុណណាបញ្ញាបាទនេះបងណាគាត់បានព្រមខ្លួនហើយប៉ុន្តែ fly អូ fly ជាមួយបញ្ញាបាទម៉ោងបងប្អូនណាចង់មកមើលនេះមើលអីជីយន្តហោះងាចអត់ទេហើយបាទងាចហ្នឹងនេះហើយបងចង់មកមើលវាវៃបាទក៏មាន admin បាទចូលមកដែរនេះនេះបងវ៉ាមិញបានសិទ្ធិគាត់ហើយបាទនេះគឺបងប្អូនមកយកសារព័ត៌មានបាទជាបងមណាក់បើអត់គាត់ក៏មានកលាករថ្ងៃហ្នឹងទៅវាយដែរបាទយើងនិយាយពីធីមមានហ្នឹងឯណាបាទក្រៅពីបងមណាក់បច្ចុប្បន្ននេះយើងឃើញមានអ្នកដែលនាំទៅមានច្រើនទៀតដូចជាបងសំណប់បាទដូចជាបងព្រំមីជាដើមបាទកលាករទាំងអស់បាទនេះក្នុងដឹកនាំក៏មកដែរបាទមានអារ៉ុនហៃសខុនអារ៉ុនតៃមឺនអារ៉ុនខើឆាយបងប្អូនបាទក៏មកដែរហើយបងវិសាលបាទខាងវិយន្តបាទវិសាលផ្សាយតាមប៉ុស្តិ៍វិយន្តបងណាការពុទ្ធផ្សាយតាមប៉ុស្តិ៍វិយន្តបាទនេះបាទថ្នាក់ដឹកនាំបាទ3បាទហើយបាទយកបលីមកបាច់ស្វាងបានសិស្សច្បងសិស្សច្បងធំទៅចាំចូលពីងើបបងខ្លួនអេដមីនធំជាងគេបងចង់អាដឺម៉ាំងហ្វ្រង់ស៊ីសអីយ៉ាអាដឺម៉ាំងអាទូតលើដែរយ៉ាបងចង់បាទបងចង់ដល់គាត់ទៅដែរបាទទៅដល់ហ្នឹងបងដល់ភីឆាយដល់កណ្ដាលព្រៀមដល់កណ្ដាលព្រៀមដល់ព្រៀមមកទៅចុះទៀតដល់កណ្ដាលហ្នឹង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 បងខ្ញុំទៅចោលមកអីមកអាយ៉ាអីទៅនាំទៅនំប៉័ងមកវិញចេញចាំរួចទៅបាទនេះបងប្អូនត្រៀម